នៅព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ 2021នៅក្នុងឱកាសអញ្ជើញបំពេញទស្សនកិច្ចផ្លូវការទៅកាន់សាធារណរដ្ឋប្រជាមានិតចិនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបសម្តែងការគួសមនិងពិភាក្សាការងារជាមួយនឹងឯកឧត្តមលីជៀនស៊ូប្រធានសភាតំណាងប្រជាជនចិន នៅក្នុងជំនួបនោះឯកឧត្តមលីជៀនស៊ូបានមានប្រសាសន៍សម្ដែងនៅការធ្វើគារវកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅជាទីបំផុតចំពោះវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញមកបំពេញទស្សនកិច្ចមកកាន់រដ្ឋធានីប៉េកាំងដែលជាភ្ញៀវទី1របស់ពិភពលោកមកកាន់ប្រទេសចិនបន្ទាប់ពីពិធីបុណ្យចូលឆ្នាំប្រពៃណីជនជាតិចិនបានកន្លងទៅថ្មីៗនេះ សម្ដេចតេជោបានមានប្រសាសន៍ថាកាលពីបីឆ្នាំមុនពលគឺនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2020សម្ដេចបានអញ្ជើញមកបំពេញទស្សនកិច្ចនៅរដ្ឋធានីប៉េកាំងស្របពេលនៃការផ្ទុះរាលដាលខ្លាំងនៃជំងឺកូវីដ-19 នៅក្នុងប្រទេសចិនសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាសម្ដេចអញ្ជើញមកកាន់ប្រទេសចិននាពេលនោះគឺដើម្បីគ្រប់គ្រងនិងជួយដល់ប្រជាជនចិនពលគឺយើងមិនស្រឡាញ់គ្នាតែក្នុងពេលសប្បាយនោះទេគឺត្រូវយកអាសាគ្នាក្នុ
ក្សានៅប្រទេសចិនឲ្យមានភាពកក់ក្ដៅនិងមិនរត់ចោលគ្នានៅក្នុងជំនួបសម្ដែងការគូសមនោះផងដែរសម្ដេចតេជោនិងឯកឧត្តមប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាប្រជាជនចិនបានឯកភាពគ្នាក្នុងការជំរុញកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យសម្រាប់ប្រទេសទាំងពីរកម្ពុជាចិនជាពិសេសជំរុញទំនាក់ទំនងរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរឲ្យកាន់តែមានភាពរឹងមាំទ្វេឡើងបន្ថែមទៀតOh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន Grandview. សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន Grandview គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ07438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ07438439សូមអរគុណ